បីស្មើនេះខាងខាងហ្នឹងបោះស៊ីបដាយទៀតហើយសុវីអូបោះប្រាចាក់ពីលេមកហើយអូបោះស៊ីចូលវិញខ្លះណាបាំងចាក់ពីលេមកនៅពិន្ទុ4ទល់នឹង5វិញអូមែនតើវិញរាប់ប្រាស់មួយបាត់ហើយហើយអូស៊ីវិញមួយបានហើយអូវិញខ្លាំងខ្លាណារាប់ប្រាស់ហើយចាញ់ទីនឹងទៅបោលវិញបាយដាច់អូគេថ្មីញ៉ាទៅវិញ all មែនលោកទៅវិញហើយបាល់10ឆ្លងវិញ7 5ទៅទៀតហើយអូតមែនតើ8ដូលីងម្ដង8គឺចាញ់មកហើយចាប់បានអូចាញ់បាំងជាប់ចាញ់អូមែនតើទៅវិញទៅពីខាងនេះទៅអូចេះលេងបានទេមកមកថ្ងៃយើងមិនទាន់បានលេងដងហងក្រៃយីយីអូល្អមែនលោកអូវិញល្អយ៉ាងហ្នឹងអូវិញល្អល្អយ៉ាងនេះដល់មកវិញហើយអាចដូចគ្នាមកទៀតហើយអូតាក់ពីលេវិញល្អមែនតើអូទៀតហើយអើយប៉ះនឹងតិចទៀតពីខ្លួនទៅហើយអូគូនេះសវិសដល់ហើយសវិសមកទៀតហើយអូដាច់ដូចគ្នាវាយដាច់ដូចគ្នា16បាទចាញ់ទៀតហើយអូបាទឥឡូវកណោះចាប់បានវាយវិញហើយបាត់ឆ្លងចាញ់ទៀតចាញ់ហើយអូមួយបាត់ចាប់បានវិញហើយដាក់ហើយអូបោះដៃមួយស៊ីអូ
hỏi. Xe rồi kia đây quên.